បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីគោរពបាទនៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទ Mr. IC បាទនេះខ្ញុំសំណងអារម្មណ៍ពុកម៉ែបងប្អូនមកជួបនៅរឿងរ៉ាវតេតិនតនឹងបាទហេតុអ្វីបានជាសារាយសក្កណាធ្វើខួបកំណើតមុនថ្ងៃកំណត់ដូច្នេះបាទអញ្ចឹងដើម្បីចង់ដឹងថាតើមូលហេតុអ្វីបានជាជំរុញទឹកចិត្តឲ្យបាទអ្នកនាងបាត់សរាយសក្កណាក៏ធ្វើខួបកំណើតមុនថ្ងៃដែលកំណត់ចូលមកដល់នេះបាទដូច្នេះសូមពុកម៉ែបងប្អូនតាមដានជាមួយខ្ញុំបាទជាបន្តដូចតទៅប៉ុន្មានថ្ងៃមុននេះសរាយសក្កណាបានរៀបចំពិធីខួបកំណើតរបស់ខ្លួនឯងយ៉ាងសប្បាយរីករាយជាមួយនឹងមិត្តសម្លាញ់ជាច្រើនអ្នកបាទរបស់ខ្លួននៅក្នុងទឹកដីខេត្តកំពតដោយម្នាក់ម្នាក់បានតុបតែងខ្លួនដូចជាប្រនាងបាទមិត្តសម្លាញ់ជាច្រើនអ្នកបាទរបស់នាងបាទបានចូលរួមយ៉ាងច្រើនកកផងដែរបាទតាមពិតថ្ងៃនោះគឺមិនមែនជាថ្ងៃខួបកំណើតពិតប្រាកដរបស់សារាយសក្កណានោះទេប៉ុន្តែនាងត្រូវមិត្តភ័ក្ដិរៀបចំពិធីឲ្យមុនពេលកំណត់បាទហើយអ្វីបានជាសរាយសក្កណាធ្វើខួបកំណើតមុនថ្ងៃកំណត់ដូច្នេះតាមពិតទៅថ្ងៃកំណត់របស់សរាយសក្កណានៅថ្ងៃទី25ខែកុម្ភៈឯណោះទេបាទអញ្ចឹងនៅច្រើនថ្ងៃមែនទែនបាទនៅថ្ងៃទី25ឯណោះបាទតែដោយសារតែនាងត្រូវត្រឡប់ទៅសហរដ្ឋអាមេរិកវិញនាពេលប្រហែលថ្ងៃខាងមុខនេះបាទទើបមិត្តភ័ក្ដិជាច្រើនបានរៀបចំពិធីខួបកំណើតដល់គួរឲ្យភ្ញាក់ផ្អើលបាទសម្រាប់រូបនាងជាពិសេសតែម្ដងគឺនីមនីនាថដែលជាអ្នកបាទជាមិត្តសម្លាញ់បាទរបស់នាងបានធ្វើឲ្យនាងមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងថ្ងៃដែលទៅបាទខេត្តកំពតបាទសរាយសក្កណានិងនីមនីនាថព្រមទាំងមិត្តភ័ក្ដិជាច្រើនទៀតបានជួបជុំគ្នានិងលេងសើចសប្បាយនៅក្នុងថ្ងៃខួបកំណើតរបស់សរាយសក្កណាបាទដែលបានរៀបចំឡើងកាលពីយប់ថ្ងៃទី3ខែកុម្ភៈបាទនេះកន្លងទៅបាទនៅឯលើទឹកដីខេត្តកំពតក្រោយពីធ្វើខួបកំណើតរួចអ្នកទាំងអស់គ្នាបាននាំគ្នាដើរកម្សាន្តយ៉ាងសប្បាយរីករាយបាទនៅលើទឹកដីខេត្តកំពតដែលជាទឹកដីរមណីយដ្ឋានមួយដ៏ស្រស់ស្អាតផងដែរបាទរូបភាពនៅក្នុងថ្ងៃខួបកំណើតរបស់សរាយសក្កណានៅក្នុងឆ្នាំនេះពិតជាស្រស់ស្អាតមែនទែនបាទនាងតាក់ទាញបាទជាងបណ្ដាឆ្នាំមុនៗមិនថាការស្លៀកពាក់និងការតុបតែងខ្លួនរបស់នាងនោះទេបាទសំបីតែនំខួបកំណើតក៏ប្លែកនិងគួរឲ្យស្រឡាញ់ផងដែរបាទអញ្ចឹងរឿងរ៉ាវបាទថ្ងៃខួបកំណើតដែលសរាយសក្កណាគាត់ធ្វើរៀបចំមុនថ្ងៃដែលគាត់ទៅសហរដ្ឋអាមេរិកបាទដល់ពេលនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទសូមអរគុណច្រើនសូមជម្រាបលា